ឆ្ងាយតែអាត្មាមួយទេអញ្ចឹងមានញាតិញោមណាស្គាល់អាត្មាខ្លះដែរហើយមើលលើកដៃបន្តិចមើលបានណាស្គាល់ច្រើនទេតាខ្ញុំអញ្ចឹងមានន័យថាអាត្មានេះក៏ជាបេក្ខភាពមួយរូបដែរនៅក្នុងតំបន់យើងនេះក៏បានញាតិញោមស្គាល់ហ្នឹងហើយតិចតិជុំល្អញាតិញោមនោះអាត្មាជាដេកមើលមេឃដែរមកទេទេសនាថ្ងៃនេះទៅរួចរួចកើតមិនកើតទេណាប៉ុន្តែញាតិញោមនៅពេលយើងរៀបចំអញ្ចឹងទៅសាឡាស្នុកអង្គុយញាតិញោមណាអត់ហប់ទេហើយញាតិញោមអញ្ជើញមកច្រើនហ្នឹងក៏មិនចង្អៀតដែរប៉ុន្តែមានបបរមានអីទទួលទេមានទេអូហើយបានពិសាហើយខ្លះហើយនៅទេណាហើយខ្លះនៅខ្លះហ្នឹងហើយអីទេចាំចប់ទេសនាទៅទាំងអស់គ្នាអញ្ចឹងអនុមោទនីឥឡូវនេះយើងបុណ្យកឋិនគឺចិត្តចប់ហើយញាតិញោមរដូវកាលនេះគឺចិត្តចប់ហើយនៅតែ2 3ថ្ងៃទៀតហ្នឹងគឺចប់ហើយអញ្ចឹងអាចថាជាកូនពៅគេណាជាកូនពៅពៅហ្នឹងច្រើនតែបានច្រើនជាងគេណាភាសាអ្នកព្រៃវែងយើងគេថាបានច្រើនហ្នឹងហើយបានប្រហែលប្រមាណត្រៃដែររាប់នៅណាហេមិនមែន20ទេច្រើនណាស់80អូអនុមោទនី80ត្រៃញាតិញោមបានច្រើនណាស់ហ្នឹងហើយនិយាយនៅក្រោយឮច្បាស់ដែរឮច្បាស់ឮដែរឮញោមហ៎សំឡេងអាត្មានិយាយមិនសូវឮប្រហែលទេញាតិញោមបានតែប៉ុណ្្នឹងបើចង់ឲ្យឮជាងហ្នឹងទៅបើកមីក្រូឲ្យខ្លាំងជាងហ្នឹងបន្តិចរឿងបុណ្យកឋិនបុណ្យជ័យវរទាននេះញាតិញោមយើងធ្វើជារៀងរាល់ឆ្នាំមកហើយមែនតែនទៅអាត្មាតាមដែលដឹងញាតិញោមធ្វើបុណ្យនេះតាំងពីមុនអាត្មាកើតទៀតនោះមែនអត់ព្រោះអាត្មាឥឡូវទំ30ជាងបន្តិចហ្នឹងស្មើនឹងចៅស្មើនឹងកូនញាតិញោមឯតាណាអញ្ចឹងញាតិញោមទាំងអស់ស្មើនឹងយាយស្មើនឹងតាស្មើនឹងញោមអាត្មាដែរហើយមានន័យថាបុណ្យនេះញាតិញោមធ្វើមុនអាត្មាកើតទៀតអញ្ចឹងប្រកាសជាចេះច្រើនហើយណាប្រកាសជាចេះច្រើនជាងអាត្មាហើយអញ្ចឹងមកទេសនាថ្ងៃនេះមិនហ៊ាននិយាយច្រើនទេសុខចិត្តសួរញាតិញោមទៅវិញញាតិញោមញាតិញោមលឺអត់បុណ្យកឋិនគេធ្វើបានប្រហែលថ្ងៃប្រហែល29ថ្ងៃញោមណោះណាត្រូវមួយហើយ29ថ្ងៃចាប់ពីថ្ងៃណាដល់ថ្ងៃណាចាប់ពីថ្ងៃ1រោចខែអាសត់រហូតដល់ថ្ងៃ15កើតខែកដឹកហើយចេះអស់ហើយមិនដឹងទេសស្អីទៀតទេអត់ទេអញ្ចឹងបានថាដល់ពេលសួរទៅសិតតែចេះអស់ហើយហ្នឹងហើយវាអញ្ចឹងមែនព្រោះបុណ្យកឋិនយើងធ្វើបានតែ29ថ្ងៃបើយើងរាប់អនុរាប់ខ្នើតរាប់រួចញាតិញោមចាស់ចាស់អានឹងអាចអាចអាចយល់អាចដឹងច្រើនប៉ុន្តែបើញាតិញោមក្មេងៗយើងនិយាយវិញឆាប់យល់ច្រើនជាងតាំងពីថ្ងៃប្រសង់ចេញវស្សារហូតរាប់ធ្វើម៉េចចាប់ពីថ្ងៃលោកចេញវស្សាឲ្យបាន29ថ្ងៃទៅអាហ្នឹងរដូវកាលកឋិនហើយមែនទេញាតិញោមបើញាតិញោមចាស់ចាស់និយាយតែរួចនិយាយខ្នាតហ្នឹងគឺដឹងច្បាស់តែហ្មងប៉ុន្តែបើញាតិញោមក្មេងៗអត់ទេអញ្ចឹងស្រួលចំណាំទេញោមណាអញ្ចឹងរឿងបុណ្យកឋិននេះញាតិញោមធ្វើនឹងវាច្រើនជារៀងរាល់ឆ្នាំមកហើយ យ៉ាងហោចណាស់ក៏យល់ថាក៏យល់ថាអាចយល់ដឹងច្រើនយល់ដឹងច្រើនដែរហើយកុំទៅព្រួយបារម្ភច្រើនពេកញោមណារឿងធ្វើបុណ្យកឋិននេះអាត្មាមិនបានវែកញែកអីច្រើនពេកទេព្រោះញាតិញោមសិនអ្នកចេះអ្នកដឹងអ្នកស្ដាប់ច្រើនហើយគ្រាន់តែថាលើកអំពីមន្ទិលសង្ស័យខ្លះខ្លះញាតិញោមយើងដោយច្រើននៅតែមានការមិនអស់ចិត្តមន្ទិលសង្ស័យភ័យខ្លាចព្រួយបារម្ភព្រួយបារម្ភយ៉ាងម៉េចភាសាអ្នកស្រុកគេនិយាយរឿងមួយចំនួនជាការបំភ័យឬជាការបន្លាចប៉ុន្តែបំភ័យនោះវាមានហេតុហើយយើងរាល់ថ្ងៃបើនិយាយពីស្រាប់ភាសាអ្នកស្រុកនិយាយតគ្នាវាបានតែស្រាប់ហេតុតែមិនបានយល់ផលហេតុយ៉ាងម៉េចឥឡូវដោយពាក្យខ្លះគេនិយាយអញ្ចេះអ្នកស្រុកខ្លះគេថាអញ្ចេះគេថានៅក្មេងធ្វើកឋិនមិនកើតទេខ្លាចអាយុខ្លីញាតិញោមធ្លាប់ឮអត់អាហ្នឹងមួយតិចទៀតអាត្មាបកស្រាយឲ្យស្ដាប់នៅក្មេងខ្លាចអាយុខ្លីធ្វើកឋិនទៅខ្លាចអាយុខ្លីទូលត្រៃទៅអាយុខ្លីមួយទៀតគេថានៅក្មេងធ្វើបុណ្យកឋិនទៅបើអ្នកមិនទាន់មានប្តីគេថាខ្លាចអត់ប្តីអាហ្នឹងនិយាយខ្សឹបខ្សឹបអាត្មាឮគេថាឯណាហើយបើអ្នកអត់ប្រពន្ធគេថាធ្វើបុណ្យកឋិនទៅខ្លាចអត់ប្រពន្ធកំឡោះខ្លាចអត់ប្រពន្ធអញ្ចឹងហើយបានតែលោកគ្រប់អង្គអត់ប្រពន្ធហ្នឹងមិនអញ្ចឹងញាតិញោមទៅភ័យខ្លាចអត់ប្តីខ្លាចអត់ប្រពន្ធណាម៉េចអាត្មានៅកំឡោះហើយតើអាត្មានៅស៊ីនណាចង់ហែកគេខ្លួនឯងមែនឥឡូវអញ្ចេះញាតិញោមមួយទៀតគេថាអ្នកវ័យ30 40លម៉ាក់ល្មងកាលណាធ្វើកឋិនទៅរស់ស៊ីវាមិនឡើងទាំងអស់ហ្នឹងសិតតែជាបញ្ហាហើយអាហ្នឹងដូចបុរាណមួយទៀតលោកតែងនិយាយថាម៉េចវត្តណាមានកម្មវិធីបញ្ចុះសីមាអ្នកណាដែលមានឆ្នាំដូចជាថ្ងៃខែឆ្នាំគេធ្វើបុណ្យបញ្ចុះសីមានោះគេមិនឲ្យទៅទេកាលណាដែលទៅវាឆុងឆ្នាំញាតិញោមធ្លាប់ឮអត់ហើយអ្នកខ្លះគេថាអីបើដើរទៅធ្លាក់ដៅសីមាហ្នឹងគេលែងយកឡើងហើយគេទុកនៅនោះវាបុណ្យហ្នឹងគូចង្រៃហ្មងបើយើងពិចារណាទៅបុណ្យហ្នឹងស្មើបុណ្យសម្រាប់មនុស្សបាត់ហើយហើយចុះចៃដនក្មេងខ្មាំងគ្នាវាដើរទៅវាធ្លាក់ទៅវាមិនទៅមិនប្រងកប់កូនគេទាំងរស់អីអាត្មាអង្ការនៅក្មេងជឿដែរតាប៉ុន្តែអញ្ចេះញាតិញោមយើងបានស្ដាប់តែហេតុតែមិនយល់ដល់ផលឥឡូវអាត្មាប្រាប់រឿងទាំងអស់នេះជាហេតុហើយឥឡូវស្ដាប់ហេតុស្ដាប់ផលម្ដងមូលហេតុដែលបុរាណយើងថាដូចវាបុណ្យជ័យសីមាបញ្ចុះសីមាអញ្ចឹងកាលណាដែលទៅទៅកូនចៅ4 5នាក់បើសិនតែម្នាក់ម្នាក់សិតតែចង់ទៅព្រោះធម្មតាទៅបុណ្យវាសុបាយហើយមិនអញ្ចឹងទៅមើលល្ខោនទៅទៅជួបជុំគ្នាទិញនេះទិញនោះអីហូបពិសាអញ្ចឹងទៅឃើញគេច្រើនវាសុបាយហើយដល់ពេលកូនចៅទាំងអស់គ្នាអានេះក៏ចង់ទៅអានោះក៏ចង់ទៅវាអត់អ្នកចាំផ្ទះដល់តែអញ្ចឹងត្រូវធ្វើម៉េចបំភ័យខ្លះទៅអាណាឆ្នាំហ្នឹងកុំទៅអើយតែទៅមិនកើតទេអាយុខ្លីហ៎បើភាសាចិនមួយគេថាហុងស៊ុយមិនឡើងទេរាសីធ្លាក់ហើយអាហ្នឹងមិនបាច់ទៅទេឯងមិនបាច់ទៅទេយ៉ាងហោចណាស់កូន4 5នាក់បានម្នាក់គ្រាន់តែចាំផ្ទះដែរម្ល៉េះហើយបានថាអើបុណ្យបញ្ចុះសីមាកុំទៅហេតុផលវានៅត្រង់នេះដែរញាតិញោមញាតិញោមឮអត់វានៅត្រង់នេះទេតាអឺគេថាម៉េចអ្នកដែលធ្វើបុណ្យកឋិនអាយុខ្លីចុះអាពួកខូចខលវាដែរដើរកាប់សម្លាប់គ្នាមួយចំនួនក្មេងខ្មាងអីនោះដែលវាងាប់នោះអានោះដោយសារវាធ្វើកឋិនដែរអីពិចារណាបន្តិចមើលញាតិញោមប្រហែលឆ្នាំមុនងាប់អង្គោះពេជ្រកើជើងគ្នានោះសិតតែអ្នកធ្វើកឋិនអីអី មិនអញ្ចឹងអាអ្នកខ្លះវាកើតទុករឿងស្នេហាវាឯណាណីនោះវាទៅលូតទឹកសម្លាប់ខ្លួនអានោះដោយសារតែធ្វើកឋិនដែរអីមិនអញ្ចឹងមិនអញ្ចឹងទេរឿងបុណ្យនេះអត់មាននាំឲ្យអាយុខ្លីអត់មាននាំឲ្យចង្រៃចេះមួយចុះពីរអត់មានទេញោមណាអានឹងមួយទៅហើយមូលហេតុដែលគេថាមួយទៀតធ្វើបុណ្យកឋិននៅក្មេងមិនកើតរកស៊ីវាមិនឡើងចុះឥឡូវញាតិញោមគិតមើលទៅវ័យប្រហាក់ប្រហែលញាតិញោមបងបងអីបងអីទេនិយាយឡើងចាស់ហើយនោះបងនៅក្រោយច្រឡំញាតិញោមនៅខាងក្រោយជួនកាលញោមគិតមើល29ថ្ងៃអាឡែតែថ្ងៃនេះវត្តក្តឿងរាយស្អែកវត្តផ្សេងផ្សេងខានស្អែកវត្តអីផ្សេងផ្សេងមកកណោទៀតអាឡែតែសបាយដើរធ្វើបុណ្យគេភ្លេចរកស៊ីភ្លេចប្រកបមុខរបរចិញ្ចឹមជីវិតបន្ថែមដល់អញ្ចឹងគេថាធ្វើបុណ្យរកស៊ីវាមិនឡើងដោយសារខ្លាចយើងវាទៅបុណ្យគ្រប់តែវត្តខាតពេលអញ្ចឹងទៅខ្លះទៅនៅខ្លះទៅផលវានៅត្រង់នេះតើញាតិញោមបុរាណាចារ្យយើងលោកបង្កើតពាក្យឡើងវាសិតតែមានហេតុផលប៉ុន្តែជួនកាលយើងយល់តែត្រឹមហេតុហ្នឹងមិនយល់ដល់ផលបានវាមានការភ័ន្តច្រឡំហើយគេថាធ្វើបុណ្យកឋិនខ្លាចអត់ប្តីអីខ្លាចអីខ្លាចម៉េចសើកំឡោះនេះនៅលើមហារោងអាត្មាអីហ្នឹងនៅកំឡោះហើយតាភ័យម៉េចហ្នឹងហើយអញ្ចឹងសរុបនៃទាំងអស់មកវិញញាតិញោមណាតាមពិតទេញោមញាតិញោមញាតិញោមលឺអត់តាមពិតទេអ្នកធ្វើបុណ្យកឋិនណាគឺជាបុគ្គលមួយដ៏អស្ចារ្យបំផុតយើងវាច្រើនតែដើរផ្ទុយអំពីការពិតថ្មបញ្ជាក់ឡើងវិញថាសម្រាប់បុណ្យនានាផ្សេងផ្សេងញាតិញោមអាចធ្វើបានគ្រប់កាលគ្រប់វេលាទាំងអស់អត់មានប្រកាន់រដូវកាលពេលនេះពេលនោះអីអត់ទេនេះសួរអាចារ្យកាពីដើមឡើយអាម៉េចបើរឿងអ្នកការកូនកំងកូនកំឡោះដែលគេត្រូវរើការគ្នាវាតលខែប្រាំងអញ្ចឹងអីគ្រូអាចារ្យតាតាតណាហើយយាយយាយអូនៅក្រោយមិនអញ្ចឹងអីគ្រូអាចារ្យតលខែប្រាំងដល់ឥឡូវនេះអត់ទេញោមណាអាខែវស្សាក៏ដោយតែឯងត្រូវគ្នាការហើយម្សិលមិញហ្នឹងនៅលិចនោះគេការមករោងដែរនោះអូវាសំនឹងឥឡូវនេះវាមេឃភ្លៀងតិចតិចផងវាមិនទៅញោមណោះអាត្មាមានពេលខ្លះសម័យដែរតាបលឹមឡើងញោមអារម្មណ៍និយាយទៅវាចេះតែបែករឿងសំណោះខ្លួនដែរហ្នឹងបលឹមឡើងគេអូវត្តយើងញាតិញោមឃើញស្រាប់ហើយពីភូមិមួយទៅភូមិមួយរំលងតែស្រែ2 3ហិកតាដល់អាត្មាមានអារម្មណ៍ខឹងញោមណាមួយនោះក្បែរវត្តអាត្មាមិនខឹងរឿងអីបលឹមឡើងគាត់ដូចខ្វះបត់ចម្រៀងចាក់អញ្ចឹងគាត់ចាក់ហោមរោងបាយខនចងដៃអាត្មាម៉ោង3ម៉ោង4ភ្ញាក់មកភាំងមកថាអូយលងលោយើងលងលូចអាត្មាស្អប់ញោមនងតតែឥឡូវជឿខ្ជិលបង្ហាញឈ្មោះដឹងនៅក្បែរវត្តថ្មីចេះឆ្ងល់មិនដែរបានហៅសួរធូរដូចខ្វះបត់ចម្រៀងចាក់ណាស់អញ្ចឹងណាលើមឡើងគាត់ចាក់បត់ហ្នឹងចាប់ដើមពុបហោមរោងគាត់តែពេលហ្នឹងបាយខនចងដៃហីព្រោះញោមមានពេលខ្លះសំណោះខ្លួនដែរតា30ជាងហើយតានេះល្មមបាទអញ្ចឹងវិលត្រឡប់មកវិញញាតិញោមណារឿងពាក្យពេចន៍ចាស់បុរាណយើងដែលលើកឡើងទាំងអស់ហ្នឹងហេតុហើយនឹងផលហ្នឹងវាអត់មាននាំឲ្យយើងចង្រៃវិនិច្ឆ័យគឺអត់ទេពេលខ្លះវាគ្រាន់តែជាការបំភ័យបន្តិចបន្តួចទេទេប៉ុន្តែយើងជួនកាលវាគិតពេកដល់គិតស៊ីជម្រៅពេកវាទៅជារឿងមួយភ័យខ្លាចអូឥឡូវពាក្យមួយទៀតញាតិញោមសត្វតអ្នកភូតកុហកកូនចៅអាត្មាជឿអញ្ចឹងកុហកអាម៉េចឯងស៊ីអំពៅមិនទាន់ចេះហេតុទៅឯងស៊ីខាងចុងមែនអត់មើលយាយណាខ្លះលើកដៃតិចបើអញ្ចឹងអត់មានអ្នកលើកដៃអីបន្តិច ហើយមិនតាន់ចេះហែទឹកស៊ីចុងអំពៅអាត្មាធ្លាប់ដែរតាស៊ីឲ្យលូតទឹកប្រងលងប៊ីសងាប់ហើយមិនបានឲ្យស៊ីគល់អាហ្នឹងមិនកើតទេស៊ីគល់ទុកហូបខ្លួនឯងហើយប្រាប់កូនចៅអាហ្នឹងរឹងគល់ឲ្យស៊ីមិនកើតទេបើតាមពិតវាផ្អែមមកអញ្ចឹងបានអាត្មាបញ្ជាក់មកវិញថាញាតិញោមយើងដោយច្រើនច្រើនដើរផ្ទុយអំពីការពិតការពិតយ៉ាងម៉េចថាបុណ្យកឋិននេះជាបុណ្យមួយនៅក្នុងសាសនាយ៉ាងពិតប្រាកដជាបុណ្យមួយដែលយើងធ្វើទៅប្រព្រឹត្តទៅតាមពុទ្ធឱវាទពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធញាតិញោមពិចារណាបន្តិចថារាល់បុណ្យដតីផ្សេងផ្សេងសិតតែមានអ្នកចូលទៅថ្វាយអង្គមព្រះអង្គបើពិតព្រះអង្គដោយចម្រើនខ្ញុំកណាចង់ប្រគេនទានប្រគេនជ័យវរដល់ភិក្ខុសង្ឃអញ្ចឹងទៅហើយដល់ពេលបុណ្យនេះវាអត់មានអ្នកចូលទៅថ្វាយអង្គមសុំព្រះអង្គទេអាត្មាថ្ងៃនេះមានកិត្តិយសអ្នកល្បីអង្គុយក្បែរបើតាមពិតត្រូវជាប្អូនអាត្មាតាសិស្សរួមគ្រូបាទឥឡូវហ្នឹងគេធំជាងអាត្មាឋានៈគេក៏ធំមៀតក៏ធំហ្នឹងហើយបុណ្យដតីមានគេទៅថ្វាយអង្គមសុំព្រះអង្គបណ្ដល់របត់នេះអត់មានសោះរឿងបុណ្យកឋិនហ្នឹងញាតិញោមស្ដាប់រឿយរឿយធម្មកថាសំដែងថាម៉េចមានភិក្ខុ30រូបដើមហេតុចេញពីភិក្ខុសង្ឃ30រូបអញ្ចឹងញោមហីអង្ការនងអូអង្ការនងអូមិនអញ្ចឹងនិមន្តទៅថ្វាយអង្គមព្រះអង្គពីក្រុងសាកេទៅវាចំរដូវភ្លៀងអញ្ចឹងភ្លៀងអញ្ចឹងស្ដាប់បានអត់ញាតិញោមឮអត់ច្បាស់អត់អញ្ចឹងមែនទេអត់ចេះជឿហើយភិក្ខុ30រូបកាលនោះប្រហែលជាមានអាត្មាដែរបើអាត្មាវាភ្លេចបាត់ទៅ2569ឆ្នាំឆ្នាំណាស់ហើយពុទ្ធសករាជទៅថ្វាយអង្គម30រូបនិមន្តទៅវិច័យដល់មេឃភ្លៀងរដូវវស្សាចូលទៅថ្វាយអង្គមប៊ីសនឹងដល់គៀកព្រះអង្គហើយមេឃភ្លៀងហីទៅអង្កើតទេរកន្លែងចាំវស្សាសិនចាំវស្សាគ្រប់3ខែហើយចេញវស្សាហើយនិមន្តបន្តទៅថ្វាយអង្គមព្រះអង្គទៀតហើយសម័យនោះនិងសម័យឥឡូវនេះមិនខុសគ្នាប្រមាណទេដែលថាមិនខុសនឹងត្រង់ថាមេឃវាភ្លៀងដូចគ្នាញាតិញោមឮអត់មេឃវាភ្លៀងដូចគ្នាប៉ុន្តែចូលទៅថ្វាយអង្គមព្រះអង្គហើយណាព្រះអង្គក៏សួរមកហើយភិក្ខុទាំងឡាយអើយសុខទុក្ខការរស់នៅជាសុខប្រព្រឹត្តទៅបានយ៉ាងណាយ៉ាងណីដែរអាហ្នឹងដូចញាតិញោមសួរកូនចៅអញ្ចឹងណាកូនអើយមកហើយសុខសប្បាយអត់ជួនកាលយាយសួរតាអញ្ជើញមកប៉ុនអញ្ចឹងស្ដាជួនកាលបងប្អូនញាតិមិត្តចិត្តឆ្ងាយមកជួបគ្នាមិនអញ្ចឹងញោមណាប៉ុន្តែមានពេលខ្លះអាត្មាជឿថាយាយយាយនិយាយកុហកកុហកទាំងលោកទៀតហ៎កុហកអាម៉េចយាយអើយសុខសប្បាយអត់ឆ្លើយថាម៉េចសោកប៉ុន្តែកុំរៀបរាប់ទៀតណាតែទៅមកទៀតចេញលើហើយហើយមកដល់វ័យប្រពន្ធញាតិញោមចំណាស់ណែអស់ហើយបើប្រាប់អាត្មាថាមិនឈឺសោះអាត្មាមិនជឿដាច់ខាតអញ្ចឹងឯអត់មែនឯអត់អាត្មាសួរស្រាប់កុហកនេះសុកអាដេចគុណសុកអាសុកអាយាយអើយកូនក្មួយទេសួរអីមិនអើយម៉ែធំម៉ែយាយសុខសប្បាយអត់អញសុកណាស់ហងបើតែគុំទៅមើលក៏ត្រកមកលូស្រាប់ថ្នាំយាយខ្លះថ្នាំលើសឈាមទៅថ្នាំលើសខ្លាញ់ទៅថ្នាំអីផ្សេងផ្សេងទៀតចឹងទៅឃើញទេសួរហើយឆ្លើយដោយស្រួលសួរឲ្យស្រួលញាតិញោមចាអាត្មាប្រាប់ពីរបៀបសួរអញ្ចឹងព្រះអង្គសួរភិក្ខុទាំងឡាយដោយអាត្មាលើខាងដើមមិញអញ្ចឹងណា អ្នកទាំងឡាយអើយសុខទុក្ខយ៉ាងណាដែរកាយពលនឹងប្រព្រឹត្តទៅបានសំគួរសុខយ៉ាងណាដែរភិក្ខុទាំងឡាយប្រាប់ថាម៉េចព្រះអង្គហើយមិនសុខទេហេតុអីបានថាមិនសុខព្រោះចីវរវាមានតែមកកាផ្លេមានតែមកសម្រាប់ស្រាប់តនេះញាតិញោមឮអត់ច្បាស់អត់នោះមានតែមកសម្រាប់ព្រះអង្គដល់តែភ្លៀងមកវាសើមអស់អញ្ចឹងតាមពិតត្រូវមកថ្វាយអង្គមព្រះអង្គតាំងពីមុនចូលវស្សាដល់តែមេឃភ្លៀងវាសើមអស់ទៅមានតែរកកន្លែងជ្រកភ្លៀងសិនអញ្ចឹងមកដល់ឥឡូវថ្វាយអង្គមព្រះអង្គបានដូចបំណងហើយកន្លែងហ្នឹងញាតិញោមសួរលោកក៏អញ្ចឹងដែរសួរណាញាតិញោមកុំទៅដល់សួរលោកឯគុណសុខសប្បាយអត់ពិបាកឆ្លើយវិញណាព្រោះជីវិតលោកសង្ឃនេះសុខហើយទុកហើយញាតិញោមវាដូចតែគ្នាទេវាមិនខុសគ្នាទេប៉ុន្តែបើសួរអញ្ចឹងអាត្មាថាល្អជាងញាតិញោមអាត្មាប្រាប់ពីរបៀបសួរសុខទុក្ខលោកដេចគុណនិមន្តគង់នឹងសុខបកាយពលយ៉ាងណាដែរសួរអញ្ចឹងណាអានឹងលោកឆ្លើយទៅវិញតាមហ្នឹងហើយមិនអីទេញោមអើយអាចប្រព្រឹត្តទៅបានប៉ុន្តែមិនដែលអាត្មាមិនដែលឮញាតិញោមសួរថាដេចគុណចង់បានប្រពន្ធហើយនៅមិនដែលឮទេហេអាត្មាបើសួរសំណួរអញ្ចឹងអាត្មាឆ្លើយគ្មានតាក់មួយម៉ាត់ថាចង់ព្រោះមិនដែលមានញាតិញោមណាសួរសោះកុំញោមណាអាត្មាទេសនានៅតំបន់យើងនេះអាត្មាតែងតែប្រាប់ញាតិញោមរឿយរឿយកុំបាច់ប្រគេនពរដេចគុណបុះឲ្យបានយូរគង់នៅជាមលុបអីសម្រាប់ពុទ្ធបរិស័ទអើមិនខុសទេប៉ុន្តែកាលណាសុំប្រគេនពរដេចគុណបុះឲ្យបានយូរលោកគ្រូប្រមាណអង្គដូចតែដូចឯងប្រហែលជាសាធុហើយអត់នៅដែរហ៎សួរលោកគ្រូវត្តបឹងតលឯងសាកសួរមកប្រកាសជាសាធុហើយមានន័យថាទទួលយកឲ្យពាក្យដែលញាតិញោមប្រគេនពរលោកបួសមួយជីវិតប៉ុន្តែបើដេចគុណវត្តសំរងនៅហើយអាត្មានឹងនៅបួសរហូតដល់ដល់ថ្ងៃសឹកបួសរហូតដល់ថ្ងៃសឹកអញ្ចឹងបានអាត្មាខ្លាចញាតិញោមអាពាក្យមួយដែលថាកណាប្រគេនពរដេចគុណបួសឲ្យបានយូរនៅរហូតដេចគុណណាពិបាកសាធុកបានថាពិបាកយ៉ាងម៉េចពិបាកទទួលយកសួរត្រឡប់ទៅវិញអាត្មាជួបកកោកឯនឹងញាតិញោមដែលជូនពរប្រគេនពរអាត្មាដល់សួរចុះញោមមានកូនទេមានទេដេចគុណចុះឥឡូវមានគ្រួសារអស់ហ្នឹងវាយកប្តីយកប្រពន្ធអស់ហើយអាម៉េចផងទុកឲ្យអាត្មាហ្នឹងវានៅឯកាអញ្ចឹងរហូតឯអីកំពុងតែនិយាយពីខាងដើមឮភ្លេងការនោះអាត្មាថាវាខឹងញោមនោះអូយខឹងហ្នឹងហើយអញ្ចឹងសួរសុខទុក្ខលោកក្តីញាតិញោមសួរសុខទុក្ខគ្នាក្តីច្រើនតែអញ្ចឹងសោកសោកបណ្ដលធាតុពិតវាមិនមែនអញ្ចឹងឯណាសត្វតអ្នកកើតទុក្ខប៉ុន្តែមិនបានយើងចាំបាច់ប្រើពាក្យនឹងខាងដើមថាជាពាក្យសំគួរឆ្លើយឲ្យតែហើយពីមាត់សិនទៅផុតតែពីនឹងទៅឈឺនេះឈឺនោះមិនអញ្ចឹងញាតិញោមណាហ្នឹងហើយអញ្ចឹងព្រះអង្គក៏អញ្ចឹងដែរសួរភិក្ខុសង្ឃព្រះអង្គអាណិតតែហ្មងភិក្ខុទាំងឡាយហើយសម័យនេះវាក្រចីវរហើយវាសំនឹងពេលនោះព្រះអង្គអត់ទាន់បញ្ញត្តិនៃបុណ្យកឋិនអញ្ចឹងផងដល់ទៅពេលអញ្ចឹងវស្សានោះជាវស្សាទី14ដែលព្រះអង្គត្រាស់ដឹងឡើងមានន័យថាព្រះអង្គត្រាស់ដឹងឡើងបាន14ឆ្នាំស្រាប់តើញាតិញោមដល់ហើយអញ្ចឹងព្រះអង្គឃើញភាពទុក្ខលំបាករបស់ភិក្ខុសង្ឃអញ្ចឹងព្រះអង្គពិចារណាថាងពីមុនមកបើសិនជាតថាគតបញ្ញត្តិឲ្យពុទ្ធបរិស័ទឬក៏កហបតីណាមួយធ្វើកឋិនទានឬកឋិនចីវរនេះប្រគេនដល់ព្រះសង្ឃម្ល៉េះភិក្ខុសង្ឃមិនលំបាកអញ្ចឹងទេលំបាកយ៉ាងម៉េចលំបាកវាអត់ចីវរនេះប្រើប្រាស់ស្រាប់បានអត់ញាតិញោមពិចារណាទៅលើសម័យញាតិញោមបន្តិចសម័យតាតាយើងបន្តិចទៅមើលបើថាមេឃរកភ្លៀងដើរបិណ្ឌបានមេឃរកភ្លៀងហ្នឹងអាម៉េចទៅភ័យបុកពោះបាត់ហើយមិនបានអញ្ចឹងព្រោះចីវរកាលនោះចីវរចលក់លាក់ចលក់ពណ៌ មិនអញ្ចឹងអីឪឪអូតាតាមកយាយលឺអត់ជលក់ជ័យវអញ្ចឹងញោមហ៎មើលតែមេឃភ្លៀងមកហូរអាពណ៌នឹងចេញពីជីវរអស់ផតតែពេលហ្នឹងទៅយកទៅជលក់លាក់ទៀតទៅដើម្បីបានពណ៌បែបហ្នឹងដល់តែអញ្ចឹងសម័យពុទ្ធកាលនោះវាលំបាកអញ្ចឹងចឹងហើយបងព្រះអង្គបញ្ញត្តិថាអនុជានាមិភិក្ខវេវសੰវុទ្ធានំភិក្ខុនំកថេនំអដ្ឋរិតុងដូច្នេះជាដើមដោយន័យសេចក្តីថាមនាលភិក្ខុទាំងឡាយនៅពេលណាដែលអ្នកចាំវសានៅក្នុងអាវាសវត្តឬអារាមដ្ឋានវត្តណាមួយហើយឲ្យគ្រប់3ខែហើយមិនដាច់វសាដោយហេតុឯណានេះមួយអ្នកទាំងឡាយអាចមានសិទ្ធិអំណាចនៅក្នុងការក្រាគ្រងនិងអនុមោទនាកឋិនជ័យវររបស់ពុទ្ធបរិស័ទបានញាតិញោមលឺអត់ពីស្ងាត់មែនព្រះអង្គប្រាប់អញ្ចឹងណាតងស្ដាប់អីដល់តែអញ្ចឹងពេលនោះមានអ្នកមុខអ្នកការមន្ត្រីរាជការយ៉ាងច្រើនត្រេកអរនៅក្នុងការធ្វើកឋិនជ័យវរនេះហើយកឋិនជ័យវរនេះទៀតសោតគឺជាហេតុដែលព្រះអង្គបញ្ញត្តិមកខ្លួនព្រះអង្គអត់មានអ្នកណាចូលទៅថ្វាយអង្គមសុំទេដោយអាត្មាលើកខាងដើមអញ្ចឹងព្រះអង្គឃើញហេតុព្រះភិក្ខុសង្ឃមានទុក្ខលំបាកតែអញ្ចឹងព្រះអង្គបញ្ញត្តិអ្នកទាំងឡាយធ្វើកឋិនជ័យវរទីចុះដើម្បីវេប្រគេនព្រះសង្ឃជាកិច្ចអនុគ្រោះដល់ព្រះសង្ឃហើយអ្នកធ្វើបុណ្យកឋិននេះគឺជាបុគ្គលដើរតាមពុទ្ធដីកាពុទ្ធឱវាទរបស់ព្រះសម្មាសម្ពុទ្ធ100%អត់មានខុសទេញោមណាប្រព្រឹត្តទៅតាមព្រះវិន័យយ៉ាងខ្ជាប់ខ្ជួនក្រៃលែងបំផុតល្អបំផុតហើយយើងវាមិនយល់ដល់ឯចំណុចហ្នឹងបែរជានាំគ្នាភ័យខ្លាចរឿងការធ្វើបុណ្យកឋិននេះទៅវិញអាមិនទៅកឋិនឮតែស្អីបន្តិចបុណ្យកឋិនស្អីទៅកឋិនពាក្យថាកឋិនមានន័យថាជាទានមួយដែលញាតិញោមយកត្រៃចីវរវេប្រគេនលោកគ្មានប្របាក់អីយល់ទេកន្លែងខ្លះពាក្យមួយគឺថាបុណ្យកឋិនហ្នឹងជាបុណ្យក្រនេះអាកន្លែងក្រហ្នឹងញាតិញោមភ័យទៀតហើយក្រអាម៉េចអូអ្នកធ្វើបុណ្យកឋិនហ្នឹងសិតតែក្រអីធ្វើបុណ្យកឋិនហើយវាក្រទ្រព្យសម្បត្តិអីអីថាអត់ទេញោមណាក្រនៅក្នុងទីនេះលោកចង់បញ្ជាក់ថាបុណ្យនេះជាបុណ្យមួយកម្រនឹងបានធ្វើញាតិញោមឮអត់មិនងាយនឹងបានធ្វើត្រង់ដែលថាបុណ្យដតីញាតិញោមអាចធ្វើបានគ្រប់កាលគ្រប់វេលាគ្រប់រដូវខែទាំងអស់អត់ប្រកាន់ខែណាប្រាំងវស្សាសោះឡើយមិនអញ្ចឹងញាតិញោមណាប៉ុន្តែបុណ្យកឋិននេះបានតែ29ថ្ងៃនឹងទេអំឡុងពេលដែលព្រះសង្ឃចេញវស្សាទៅរាប់ទៅ29ថ្ងៃបានតែប៉ុណ្្នឹងទេផុតពី29ថ្ងៃហ្នឹងធ្វើបានឬអត់បានឬអត់វាអត់នោះឯងឃើញទេពិបាកធ្វើអញ្ចឹងបានលោកថាបុណ្យនឹងជាបុណ្យក្រមិនមែនមានន័យថាញាតិញោមធ្វើបុណ្យកឋិននឹងឲ្យក្រទេស្រាប់តន់អីទេឮអត់ច្បាស់អត់កុំចេះនាំគ្នាសង្ស័យខុសរឿងណាហើយអ្នកធ្វើបុណ្យកឋិននឹងមុខស្អាតស្អាតណាមើលច្បាស់តិចសិនកុំសោចសោចបិទមាត់ទេតែអញ្ចឹងខ្លោងទ្វារវត្តក្តឿងរាយចេញលើហើយអ្នកធ្វើបុណ្យកឋិននឹងជាញាតិញោមសិទ្ធិអ្នកស្អាតអានឹងដោយអំណាចនៃការធ្វើបុណ្យកឋិនណាញាតិញោមកុំខ្លាចញោមណាបុណ្យកឋិននេះជាបុណ្យមួយគិតអញ្ចេះទៅវិញបានត្រូវមិនងាយបានធ្វើទេមួយឆ្នាំធ្វើបានតែម្ដងទេជាពិសេសតាមបណ្ដាវត្តអារាមទទួលអនុមោទនាបានតែម្ដងគត់ដោយថាឥឡូវហ្នឹងញាតិញោមកំពុងតែធ្វើស្អែកឡើងវេប្រគេនព្រះសង្ឃហើយអីហើយចប់ហើយរំលងទៅខាន់ស្អែកមួយថ្ងៃទៀតស្រាប់តែញោមណាម្នាក់អេដៃគុណកណាចង់ធ្វើកឋិនហែជ័យវរទានប្រគេនដៃគុណដែរមិនបានទេបានតែម្ដងគត់ញោមណាអញ្ចឹងមានន័យថាថ្ងៃនេះឬថ្ងៃស្អែកនៅជាឱកាសរបស់ញាតិញោម មានប្រមាណត្រៃប្រមាណលៀងប្រមាណម្ចាស់មកចូលមកជុំគ្នាតែមួយថ្ងៃហ្នឹងទេហត់តែមួយថ្ងៃពីរថ្ងៃវេហើយហ្នឹងគេវាងហើយចប់ហើយតតែឆ្នាំក្រោយទៅទៀតបានយើងអាចធ្វើបានណែត្រូវគិតអញ្ចឹងណាជាបុណ្យមួយកម្រហើយជាបុណ្យមួយដែលប្រព្រឹត្តទៅនៅក្នុងពុទ្ធសាសនាយ៉ាងពិតប្រាកដហើយជាអ្នកធ្វើទៅតាមពុទ្ធដីកាពុទ្ធឱវាទរបស់ព្រះសម្មាសម្ពុទ្ធទៀតណាហើយអ្នកដែលធ្វើបុណ្យកឋិននេះគឺជាបុគ្គលមួយរក្សាព្រះពុទ្ធសាសនាពីព្រោះថាពុទ្ធសាសនាអាចឈើនឹងប្រព្រឹត្តទៅបានអាស្រ័យទៅលើព្រះវិន័យវិនិយសាសនសង្ឃមូឡាំងអញ្ចឹងវិន័យជាឫសគល់នៃព្រះពុទ្ធសាសនាហើយបុណ្យកឋិននេះប្រព្រឹត្តទៅក្នុងព្រះវិន័យនឹងឯងមិនធម្មតាញាតិញោមត្រូវដឹងថាអ្វីដែលញាតិញោមបានចូលរួមបានបំពេញបានធ្វើនៅក្នុងទីនេះគឺជាអ្នករក្សាព្រះពុទ្ធសាសនាមោទនភាពលើខ្លួនឯងញាតិញោមបានត្រូវកុំខ្លាចបុណ្យញោមណារឿងបុណ្យដតីមិនមែនថាឲ្យញាតិញោមខ្លាចទេពាក្យថាបុណ្យហ្នឹងសំដៅទៅលើចិត្តល្អសบายចិត្តចិត្តដែលជ្រះស្រឡះអាហ្នឹងលោកឲ្យឈ្មោះថាបុណ្យហើយប៉ុន្តែចង់បញ្ជាក់ថាបុណ្យកឋិននេះកុំនាំគ្នាខ្លាចបុណ្យតែផ្ទុយទៅវិញត្រូវគិតថាជាបុណ្យមួយដែលយើងគប្បីត្រូវតែធ្វើដោយហេតុថាយើងគឺជាអ្នកកាន់ព្រះពុទ្ធសាសនាហើយគួរយល់អំពីកិច្ចនៅក្នុងសាសនាហ្នឹងរឿងពេលវេលាជួនកាលយើងគ្រាន់តែលឺអីលេចកើតជើងត្បូងផ្អើលឈូឆគ្នាយើងមិនខ្លាចចំណាយផងដល់ទៅពេលបុណ្យនៅក្នុងសាសនាខ្លួនឯងបែរជាទៅខ្លាចពាក្យថាបុណ្យពោលគឺជាសេចក្តីល្អគ្រប់សពបែបយ៉ាងញោមណាអត់មានហេតុឯណានេះមួយទេធ្វើបុណ្យកឋិនឲ្យអាយុខ្លីធ្វើបុណ្យកឋិនឲ្យរកស៊ីមិនឡើងធ្វើបុណ្យកឋិនឲ្យអត់ប្តីយាយយំមិនមែនទេឮអត់ឮអត់គេអ្នកថាតើនោះមិនមែនព្រះអ្នកថាឯណាតែបានអត់ញាតិញោមអញ្ចឹងកុំខ្លាចញោមណាប៉ុន្តែសម្លឹងមើលនៅក្នុងមហារោងនេះទៅមានគ្រប់វ័យទាំងអស់ឃើញទេមានគ្រប់វ័យទាំងអស់អញ្ចឹងមានន័យថាញាតិញោមយល់ច្រើនហើយយល់ច្រើនហើយអញ្ចឹងអាត្មាបញ្ជាក់បន្តិចទៀតព្រោះកន្លែងចប់30នាទីចិត្តចប់ហើយបបរឆ្អិនហ៎បន្តិចទៀតញាតិញោមបញ្ជាក់គោលគោលបន្តិចបុណ្យកឋិននេះញាតិញោមនៅមានមន្ទិលសង្ស័យចំណុចមួយយ៉ាងធំវត្ថុដែលអាចធ្វើកឋិនបានវាមានតែ3ទេហើយ3នឹងមានស្អីខ្លះញាតិញោមក៏លេចមើលមកអាត្មាបន្តិចក៏លេចមើលមកអាត្មាទឹមកោពុកមាត់ហើយថ្ងៃមិញខាងលើស្មាខាងឆ្វេងនេះគេហៅថាសង្ឃាដីអាហ្នឹងពីរជាន់ណាឃើញអត់ញាតិញោមឃើញអត់សង្ឃាដីអាហ្នឹងពីរជាន់ទី2ជ័យវរនេះដែលលោកគ្រូគ្រប់ព្រះអង្គកំពុងតែក្រងដោយអាត្មាដែរហ្នឹងគេហៅថាជីពរឬជីវរឬជ័យវរទី3សម្ពុតស្លៀកអាហ្នឹងដូចយើងហៅថាសរងអញ្ចឹងណាសម្ពុតស្លៀកនៅខាងក្នុងមិនបាច់បង្ហាញទេគ្រាន់តែដឹងតែប៉ុណ្ណឹងទៅអញ្ចឹងណាអញ្ចឹងមានន័យថាវត្ថុដែលអាចធ្វើកឋិនទាននេះបានណាវាមាន3ហ្នឹងវាមានសង្ឃាដីពីរជាន់ខាងលើស្មានេះមានជ័យវរនេះហើយនៅមានស្បង់ចុះមួយទៀតឯគុណអាត្មាជួយឆ្ងល់ញាតិញោមបន្តិចទៅចុះរបស់ក្រៅអំពីវត្ថុទាំង3ហ្នឹងកណាឃើញអ្នកខ្លះបើសិនឯអ្នកខ្លះគាត់មានសទ្ធាច្រើនមានតាំងពីក្រែមានតាំងពីឆាតមានតាំងពីខ្លោះមានតាំងពីបាតមានតាំងពីរបស់ផ្សេងផ្សេងទៀតនៅក្នុងកិច្ចបុណ្យកឋិននោះដែរចុះអានោះអាម៉េចទៅវិញញាតិញោមអាត្មាជួយឆ្ងល់ណាហើយចាំស្ដាប់ផលចាំស្ដាប់ហេតុផលលើកខាងដើមថាវត្ថុដែលអាចធ្វើកឋិនវាមានតែ3ហ្នឹងហើយចុះរបស់ផ្សេងផ្សេងដែលខ្ញុំកណាឃើញមកកណោទៀតអានោះស្អីទៅវិញថាគ្មានស្អីទេលោកឲ្យឈ្មោះថាជារបស់រួមផ្សំស្រាប់ទាន់អត់ ជារបស់រួមផ្សំឥឡូវជាក់ស្ដែងដូចញាតិញោមអញ្ចឹងប្រើសម្លៀកបំពាក់តែមកកាផ្លេទៅដូចមិនកើតទេព្រោះធម្មតាត្រូវការផ្លាស់ប្ដូរត្រូវការមានរបស់នេះរបស់នោះបន្ថែមអញ្ចឹងទៅមិនមែនមានតែសម្លៀកបំពាក់មានតែពីគ្រឿងអលង្ការមានកម៉ាមានកសែងមានអីបន្ថែមទៀតអញ្ចឹងទៅដើម្បីឲ្យមើលទៅវាស្អាតមើលទៅឲ្យវាច្រើនមិនអញ្ចឹងញោមណាបើទោះជាយើងដឹងថាខ្លួនហ្នឹងខ្លួនយើងតែមួយហ្នឹងស្លៀកពាក់ម្ដងវាមិនបាន4 5កាផ្លេចូលគ្នាទេវាបានតែមួយកាផ្លេនឹងឯងប៉ុន្តែយ៉ាងណាត្រូវតែមានរបស់ផ្សេងទៀតដើម្បីជាការរួមផ្សំឲ្យមើលទៅជាគ្រឿងលម្អញាតិញោមលឺអត់ស្រាប់តន់អត់អញ្ចឹងរឿងវត្ថុទាំង3នោះណាជាស្នូលនៃបុណ្យកឋិនថ្ងៃនេះប៉ុន្តែរបស់ផ្សេងផ្សេងខុសពីនេះមិនរាប់ចូលជាកិច្ចកឋិនសោះឡើយតែយើងអាចនិយាយបានថាជាបរិវារឬជារបស់រួមផ្សំដែលឲ្យមើលទៅឲ្យរឹងរឹតតែច្រើនឡើងហើយសួរថាវាអត់ប្រយោជន៍ទេថាវាមិនមែនទេវានៅតែមានប្រយោជន៍ហ្នឹងមានប្រយោជន៍យ៉ាងម៉េចញោមប្រគិនក្រែមានក្រែនៅក្នុងកិច្ចកឋិនហ្នឹងយកទៅធ្វើម៉េចលោកមិនត្រូវសឹងសេនាសេនៈទៀនមិនយ៉ាងញោមណោះហេខ្ញុំកណាមានឆាត់ទេតាដេគុណអាឆាត់ហ្នឹងវាបាំងភ្លៀងវាបាំងថ្ងៃដែរមិនយ៉ាងញោមណោះមានខ្លះត្រូវការតុបតែងរៀបចំធ្វើនេះធ្វើនោះសិតតែជាប្រយោជន៍លឺអត់ច្បាស់អត់អញ្ចឹងទេវត្ថុទាំង3ហ្នឹងណាបញ្ជាក់ឡើងវិញថាចោះដេគុណបើសិនជាខ្ញុំកណាទៅជាវឬទៅទិញគេវត្ថុទាំង3ហ្នឹងវាថ្លៃពេកកណាគ្មានលុយទិញទាំងអស់ទេអញ្ចឹងបើសិនតែមានមួយឬក៏មិនមានគ្រប់ទាំង3អាចធ្វើកឋិនបានទេអត់អាត្មាថាបានស្រាប់ឲ្យទាន់អាម៉េចបានថាបានវត្ថុទាំង3ហ្នឹងណាញាតិញោមមានមួយណានៅក្នុងចំណោមទាំង3ហ្នឹងក៏អាចធ្វើបានដែរក៏ជាម្ចាស់កឋិនមួយដែរលឺអត់លឺអត់ហេមួយត្រៃ10 20ម៉ឺនគ្មានលុយទិញទេអញ្ចឹងទៅទិញស្បង់មួយមកទៅសួរអ្នកលក់ទៅអ្នកអើយរៀបចំស្បង់ឲ្យមួយមកប៉ុន្តែរៀបចំឲ្យស្អាតមកណាឲ្យគេដាក់ផ្កាដាក់អីពីលើអញ្ចឹងទៅមានពីណាគេទៅដឹងថាស្បង់មួយមានពីណាគេទៅឆែកទៅមើលមិនអញ្ចឹងញោមណាហេស្បង់ដូចតូចអ្នកអើយដាក់ជីពោមួយមករៀងធំបន្តិចរៀបឲ្យស្អាតមកដាក់ផ្កាមកស្អែកឡើងទូលគេដែរអញម្ចាស់ដែរមិនអញ្ចឹងឃើញស្រួលអត់មានបបាអីធ្វើប៉ុន្តែថាយើងយល់វាមិនដល់ធ្វើទៅដូចមួយតង់ណាស់អញ្ចឹងណាបើតាមពិតមិនមែនទេណាស្រួលធ្វើសឹងអីហ្នឹងទៅសួរមើលនោះញាតិញោមមកវាបងតលជាមួយលោកគ្រូមិញហ្នឹងប្រហែលអ្នកជួងកាលអ្នកខ្លះស្បង់ទេនោះពេលអ៊ំអាត្មាមកដែរតើអ៊ំអាត្មាស្បង់មួយនោះមានលុយណាទិញក៏គាត់អត់ប្តីអញ្ចឹងនិយាយដើមអ៊ំខ្លួនឯងហើយអញ្ចឹងមែនមិនមែនអីអាត្មាយកមកត្រៃធំជូនគាត់ដែរបើដំបង5អ៊ំចូលជាមួយគេទេថាស្អីក៏ដោយអ៊ំធ្វើទៅល្អណាស់អញ្ចឹងញាតិញោមតាមលទ្ធភាពមានតិចធ្វើតិចមានច្រើនធ្វើច្រើនវាមានតិចចូលរួមជាមួយគេដូចអ៊ំអាត្មាអញ្ចឹងប្រាថ្នាណាស់អ៊ំអាត្មានោះកើតជាតិណាស់ណាកុំឲ្យអញ្ចឹងទៀតញាតិញោមនេះអត់អញ្ចឹងទេមុខនេះសើម៉ាយនេះតយូតយូអញ្ចឹងហ៎តានៅណាសុំមើលមុខតាតិចមើលហ្នឹងហើយអញ្ចឹងបញ្ជាក់ឡើងវិញញោមណាវត្ថុទាំង3ហ្នឹងណាមានមួយណាក៏អាចធ្វើបានដែរញោមណាស្ដាប់បានអត់មិនបាច់បខំចិត្តថាបើគ្មានលុយហើយក៏ណាត្រូវតែបានទាំង3ហើយចុះពាក្យមួយទៀតគេថាត្រៃធំត្រៃតូចអាម៉េចទៅថាពាក្យថាត្រៃវាគ្មានធំគ្មានតូចទេវាគ្រាន់តែថាយើងចង់បានថាអេខ្ញុំចង់ឲ្យគេរៀបឲ្យធំបន្តិចអាធំនឹងវាមានច្រើនយ៉ាងអញ្ចឹងទៅណាវាមានតាំងពីសពូតងូតមានតាំងពីស្បង់មានតាំងពីហង្សៈមានតាំងពីវត្តពុនទ្រូងមានតាំងពីជ័យវមានតាំងពីសង្ឃក្តីដល់យកមើលទៅវាធំអញ្ចឹងទៅប៉ុន្តែធំប៉ុណ្ណាក៏ដោយវានៅតែ3នឹងដដែលហ្នឹងស្នូលនៃបុណ្យកឋិនវានៅតែ3នឹងដដែលហ្នឹងស្ដាប់បានហើយញាតិញោមអញ្ចឹងស្ដាប់មកក្រែនេះយ៉ាងហោចណាស់ក៏យល់បានប៉ុណ្ណឹងដែរញោមណា ប៉ុន្តែកុំប្រយ័ត្នឆ្នាំក្រោយអញលឺលោកថាចឹងអញទិញស្បង់មួយបានណាហ៎អូអានឹងកើតទេញោមណាឯងលឺលោកទេសនាអាហ្នឹងអាត្មាជឿអញ្ចឹងបានប្រាប់ទៅហើយនិយាយសួរគ្នាហេអញលឺលោកសម្រងទេសនាឆ្នាំទៅតែមានតែស្បង់មួយក៏ធ្វើកឋិនបានដែរបើចុះជាឯងទិញអីខ្លះនោះអញទិញស្បង់មួយបានណាហងកុំឲ្យអស់លុយច្រើនពេកអញលឺលោកថាប៉ុណ្ណឹងបានដែរថាបានអត់ខុសទេញោមណាអត់ខុសទេបានហ្នឹងហើយអញ្ចឹងទេដល់ទៅពេលយើងយល់អត់ពិបាកធ្វើទេញោមណាអត់ពិបាកធ្វើដូចអាត្មាថាអញ្ចឹងញោមទៅទិញប្រាប់អ្នកលក់ទៅផងប្រាប់អ្នកលក់អញ្ចឹងទៅប៉ុន្តែមើលផងញោមណាមួយរយៈនេះអាត្មាឃើញអ្នកលក់ខូចខូចអ្នកលក់ខ្លះញាតិញោមខ្លះចូលធម្មតាឃើញគេរៀបប្រអប់ហើយយើងមានតែហែកមើលអីមិនអញ្ចឹងញោមណាមានណាញោមអីដល់លប៉ុនហើយលោកហែកមើលមានតែតែស្ករជួនកាលសពុតងូតវាមិនមែនស្បង់មិនមែនស្បង់ជាកិច្ចកឋិនណាអញ្ចឹងអាត្មាប្រាប់ថ្ងៃក្រោយបើទៅទិញសុំគេមើលឬក៏ឲ្យគេរៀបចំឲ្យតែហ្មងទៅអញ្ចឹងញោមណាអានឹងច្បាស់ជាងព្រោះអ្នកលក់ខ្លះខូចអញ្ចឹងសរុបមកវិញញោមណាសរុបមកវិញថារឿងវត្ថុទាំង3នេះខ្វះមួយមានមួយនៅក្នុងចំណោមទាំង3អាចដើម្បីធ្វើបានបញ្ជាក់បន្តិចទៀតចប់លើតាមបណ្ដាវត្តអារាមមួយចំនួននៅមានចំណុចមួយដែលកំពុងតែក្តៅកគុកឲ្យប្រកែកគ្នាប្រកែកគ្នារឿងអីរឿងលុយរឿងលុយលុយអាម៉េចព្រោះថ្ងៃមុននេះទៅទេសនានៅត្បូងប៉ុន្តែថាមិនថាភូមិណាទេខាងខាងខាងកំចាយមៀមានញាតិញោមម្នាក់គាត់នៅតែគិតដែរដេចគុណអាម៉េចហៅថាលុយសកត់ត្រៃហ្នឹងអាម៉េចលុយកសាងហ្នឹងកាលណាវាអត់ដែរដឹងព្រោះទម្លាប់ខាងកាលណាដឹងថាចូលទៅមួយមុខហ្នឹងគឺចប់ចាត់ចែងមិនកាលណាមិនដឹងទេប៉ុន្តែលោកដល់ច្រើនទេសនាច្រើនថាឲ្យញាតិញោមចែកអាតំណឹងឲ្យដាច់អញ្ចឹងកាលណាឆ្ងល់មើលដេចគុណបកស្រាយបន្តិចអាត្មាថាញោមចេះហៅសំណួរល្អបើនិយាយថាអេសល្មោះចំអេសចំអាកន្លែងល្មោះហ៎អញ្ចេះញាតិញោមឥឡូវជាក់ស្ដែងដូចញាតិញោមអញ្ចឹងមានជ័យវរតូចធំក៏ដោយត្រៃតូចត្រៃធំអីណាណីក៏ដោយបច្ច័យយើងត្រូវចែកជាពីរទៅញោមណាសម្លឹងទៅមើលផ្តិលដូចមានពីរមែននោះអញ្ចឹងលោកដាក់ថាមួយសកត់ត្រៃមួយកសាងអាសកត់ត្រៃអាលុយសកត់ត្រៃហ្នឹងណាលុយសកត់ត្រៃហ្នឹងគឺជាលុយរបស់លោកឲ្យវាច្បាស់អញ្ចឹងបញ្ជាក់ខាងដើមបើនិយាយធៀបពិតទៅណាបុណ្យកឋិននេះណាបច្ច័យមានប្រមាណលានប្រមាណម៉ឺនដុល្លារក៏ដោយគ្មានហេតុផលអីយកទៅកសាងទេប្រគេនលោកទាំងអស់ហ្នឹងឯងអាម៉េចបានថាត្រូវប្រគេនលោកព្រោះបុណ្យនេះវាកើតឡើងដោយសារតែមានលោកកាន់ភាសាស្ដាប់បានអត់កន្លែងហ្នឹងលោកឲ្យវត្តខ្លះឆ្លោះគ្នាតាខ្លះគាត់មានមោទនភាពខ្លួនឯងណាអ្នកតានោះនិយាយនោះខំបានខ្ញុំឯងអាចារ្យគណៈកម្មការទៅតំណាក់តំណងឯងបានបានអាពាក្យហ្នឹងវាស្រាលឯងប៉ុន្តែជួនកាលគាត់មិនថាយើងអីតានោះដែលបានហែកឋិនមកវត្តយើងបាន20 30លានដោយសារបានក្បាលកណាទេនោះក្បាលកណាទៅតាក់តងគេបានបានលុយប៉ុណ្ណឹងដែរដល់លោកថាទៅវិញបើគ្មានក្បាលអាត្មាកាន់ភាសាក៏គ្មានកឋិនដែរមែនអត់ឥឡូវជាក់ស្ដែងបើវត្តយើងនេះក៏ដោយវត្តណាក៏ដោយបើគ្មានលោកកាន់ភាសាទេណាសួរថាមានកឋិនទេអត់វាអត់នឹងឯងហើយមានតលតែបិខុទៀតសាមណេរធ្វើអត់បានទៀតណែឃើញទេអញ្ចឹងអាត្មាបញ្ជាក់មកវិញថារឿងបច្ច័យនេះណាញាតិញោមចែកឲ្យដាច់ដឹងត្រឹមមួយយ៉ាងថាបច្ច័យសកត់ត្រៃបច្ច័យ4លោកទៅស្រាប់បានអត់អាហ្នឹងបច្ច័យសកត់ត្រៃមិនបាច់សង្ស័យច្រើនទេដឹងថាសកត់ត្រៃប្រមាណលានប្រមាណម៉ឺនដុល្លារក៏ដោយដឹងតែប្រគេនលោកអីស្រាប់បានអត់ញាតិញោមដល់តែបច្ច័យកសាងយើងដឹងតែកសាងហើយប៉ុន្តែកសាងហ្នឹងវាត្រូវចែកជាពីរទៀតកសាងមួយកសាងលោកកសាងទី2គឺកសាងវត្តអារាមគឺរាល់សមិទ្ធផលនៅក្នុងវត្តកន្លែងខ្លះអញ្ចឹងទៀតទេញោមញាតិញោមអាចារ្យគណៈកម្មការខ្លះវានៅតែប្រកាន់តែតំណឹងលោកអត់ចង្ហាន់ឈឺស្កាត់យប់ប្រលប់អាម៉េចក៏ដោយ មិនព្រមយកអាលុយកសាងនឹងទៅទិញថ្នាំសកៅឲ្យលោកឬក៏ប្រគេនលោកដើម្បីចាត់ចែងក្នុងវត្តទេអត់ទេលោកខ្វះខាតហេមិនកើតទេដៃគុណអានឹងលុយគេទុកកសាងឯតាហើយចុះយកមកមិនកសាងលោកមិនអញ្ចឹងញាតិញោមយល់អត់យល់អត់យល់អត់អញ្ចឹងលុយកសាងហ្នឹងក៏នៅតែកសាងលោកដដែលឲ្យវាច្បាស់អញ្ចេះអាបច្ច័យ4ដែលត្រូវប្រគេនលោកហ្នឹងក៏នៅតែកសាងលោកដដែលអត់មិនបានត្រូវឆ្លោះគ្នារឿងហ្នឹងអញ្ចឹងបានថាកុំខ្វល់រឿងលោកជួនកាលញោមខ្លះគាត់ភ័យភ័យអាម៉េចគ្រាន់តែប្រកាសវឹងឡើងបច្ច័យសកត់ត្រៃប្រគេន4អបច្ច័យ4សកត់ត្រៃប្រគេនលោកបាន10លានចាប់ដើមពុកពោះភឹបអូយលោកបានច្រើនណាស់បានច្រើនល្មមដែរល្មមបានកូនក៏មុំគេមួយភ័យឯភ័យប្រមាណក៏ដោយញោមណាប្រគេនលោកឲ្យដាច់អាកសាងនឹងកសាងអីកសាងទៅតែបើលោកខ្វះខាតយកអានោះមកកសាងលោកវិញមកទិញចង្ហាន់លោកគុតគង់ធ្វើនេះធ្វើនោះទៅឃើញស្រួលដែរប៉ុន្តែកាយយើងវាមិនចង់ឲ្យវាច្រើនថាលុយនោះវាកសាងត្រូវតែកសាងឲ្យកសាងអាម៉េចញោមវត្តខ្លះសមិទ្ធផលប៉ុនណានអីរហលោកគ្មានគង់នៅហ្នឹងទៅប្រឹងកសាងអាម៉េចទៀតប្រឹងតែកសាងទាំងលោកខ្លះទៅអាត្មាចែកជាពីរចឹងឲ្យញាតិញោមងាយយល់ឲ្យសំណប់ធ្វើកសាងលោកផងកសាងវត្តផងទៅស្រាប់បានទេញាតិញោមបានអត់អនុមោទនាណាអញ្ចឹងនាំគ្នាធ្វើអញ្ចឹងទៅញោមណាណាចែកជាពីរឲ្យដាច់អញ្ចឹងទៅហើយថ្ងៃឆ្នាំនេះណាចាប់ពីឆ្នាំនេះទៅញាតិញោមបានសម្លឹងឃើញច្បាស់ទាំងអស់គ្នាញោមណាផ្លែជាងរាល់ឆ្នាំស្អាតអីវ៉ាន់អាត្មាអស់វិវត្តហើយឥឡូវហ្នឹងអត់មានអ្នកចាំវត្តទេនោះតែអាចារ្យអ្នកកម្មការទីចាំវត្តទេនោះចុះបើលោកមកនេះអស់មកជួយការងារនេះអស់ហើយហ្នឹងកម្រាលព្រំព្រះស្អីស្អីហ្នឹងដំបូងទៅវត្តលោកគ្រូបងតលលោកគ្រូបងតលកថានោះចប់រុញមកនេះចេញពីនេះស៊ីធកដាលទៅពាំងចាមផុតពីនោះដឹងទៅណាទៀតទេហេបើសិនឯជួលបានលុយច្រើនណាគ្រូកណាមើលទៅបង្កើតវិធីការហើយតែសើកម្រាលព្រំអាត្មានេះអញ្ចឹងញោមត្រូវជួយលោកទៀតញោមណាកុំខ្មាស់ស្អីកុំឲ្យពិបាកខ្ចីគេញាតិញោមនេះមួយខ្សែនោះមួយខ្សែតែគ្មានប្រមាណទេមួយខ្សែ4 10 20ម៉ឺននេះទិញដាក់វត្តនិយាយឲ្យដឹងអញ្ចឹងទៅកុំឲ្យពិបាកដើរខ្ចីគេហ្នឹងហើយនេះមុខយាយៗសើមុខអ្នកមានលុយនេះយ៉ាងជួយលោកទៅញោមណាអត់ទេរៀបចំស្អាតទេញោមឃើញណាដូចអាត្មានិយាយអាត្មាស្ដាយមកនេះអស់អាលីងទៅមកតាំងពីតូចតាំងពីធំមកអស់ហើយថ្ងៃមិញហ្នឹងតាំងពីកាមេរ៉ាតាំងពីអីឆាន់ហើយមកវិញអស់អាលីងមកនេះទាំងអស់នៅវត្តអត់មានមួយអង្គនៅចាំវត្តទេឲ្យតាទៅចាំឯនោះអញ្ចឹងប៉ុណ្ណឹងបានទេញោមណាណាខំប្រឹងជួយទាំងអស់គ្នាញោមណាជ្រុំជ្រែងឃើញទេរៀបចំស្អាតអត់បានសឹងអត់បានដេកអត់បានគួនេះទេហត់ណាស់នេះសួរញោមឯអាសាមកញោមណាដឹងហើយយប់ប្រលប់អញ្ចឹងជួយគ្នាទៅញោមណាកុំឲ្យថ្ងៃក្រោយពិបាកខ្ចីគេទៀតបានហើយអញ្ចឹងចប់ហើយប៉ុណ្ណឹងឯងញោមណាអនុមោទនាពធទេសនាសន្មតចប់ប៉ុណ្ណេះឯងអេវ៉ាំង